នេះជាភពនៅក្នុងរូបភាពផែនដី ឯងទេហ៎អា បិទមាត់ឲ្យខ្ញុំថាលោកគ្រូខ្ញុំមានរបស់ល្អឲ្យឯងដោះជក់សាងពិភពលោកនៅក្នុងរូបភាពនេះឯងចង់បានអីឯងគូចេញមក ឯងលេងស្អីនឹងអាម៉ាប់ សាបកិច្ចការដែលខ្ញុំបាត់ច្នៃប្រឌិតឡើងបន្តិចទៅមើលតើយ៉ាងម៉េចដែរដល់លេងទឹកដីស្ថានសួគ៌ហឺយសប្បាយណាស់សប្បាយណាស់អឺ អមដល់ប្រុសតូចមើលឃើញពិភពលោកបន្តិចចោអូយសប្បាយលេចខ្លោដបងហើយពីថ្ងៃនេះទៅឯងនឹងហាត់គាថាខុនរុនជាមួយខ្ញុំនៅក្នុងរូបភាពនេះដល់ពេលនេះទៅហើយនៅមិនទាន់គ្រប់គ្រូទៀតអី គោរពឯឆេះឯងបកកាយខ្លាំងប៉ុណ្ណាទៅ ល្អណាស់ខ្ញុំនឹងធ្វើឲ្យឯងអោនក្បាលចុះតទៅបានមិនได้អតាសូមធ្វើតាមជារបស់ខ្ញុំភឹងភឹងភឹងគឺថានេះហៅថាគាថាបំផុតគឺថានេះហៅថាគាថាបំផុតភ្នែកចង់រៀនហើយនៅ ចង់ល្អណាស់ឲ្យខ្ញុំបានឃើញច្បាស់ជាងនឹងបាន តែ ទេ គេថាបំផុសភ្នែកទៅនឹងវត្ថុមានជីវិតនេះជាការបំផុសភ្នែកជាន់ខ្ពស់ខ្ញុំក៏បន្តចេះពេញលេញផងអញរៀនមូលដ្ឋានគ្រឹះសិនទៅបបបបគ្រូនៅខំបង្រៀនឯងឲ្យ វាងាយណាស់បង្រៀនផ្សេងវិញទៅល្អជា គេ ង ថាបំផុសភ្នែកជាមូលដ្ឋានគ្រឹះក្នុងមូលដ្ឋានគ្រឹះបើមិនជាប់ទេគុំសង្ឃឹមថាបានរៀនគេថាផ្សេងទៀត បានតែមួយនាទីខ្ញុំស្ទាត់ជំនាញណាស់ទៅហើយចូលធ្វើតាមបញ្ជាខ្ញុំផាំងផាំងផាំង គេថាមូលដ្ឋានគ្រឹះឯណាទៅខ្ញុំរៀនកន្លះឆ្នាំប្រែកន្លះបានតែតិចប៉ុណ្ណោះពិបាកខ្លាំងណាស់ហើយឯងមកខាត់បន្តិចម្ដងបន្តិចម្ដងទៅគង់តែចេះទេអា លោកគ្រូលោកគ្រូ អឺអីលោកស្រីម្ចាស់លោកស្រីមកទីនេះធ្វើអី ខ្ញុំមករណាចា អូគឺខ្ញុំកំពុងតែបង្ហាត់គេ គេនៅឯណា អូគឺនៅខាងនោះអីអុយអីទៅដល់បានហើយ លោកគ្រូនោះជាអីទៅ អើយវិបហើយឥឡូវនេះកាត់អីហើយអូយស្មានទឹកឆ្នៅឆប់រយអូយអើយមានតែនេះណា កូនប្រុសមានរឿងអីកើតឡើងនេះជាស្អី ហេខ្ញុំមិនបានធ្វើអីទេមិនបានធ្វើអីពិតមែន មានរឿងអីកើតឡើង មានជីបចោលនៅលោកតាអូយវិបហើយមានពឹសអូយអាក្មេងជើងល្អការពិតគឺឯងសោះហ៎អូយអាក្មេងជើងល្អការពិតគឺឯងសោះហ៎អឯងប្រែកន្លងយ៉ាងម៉េចទៅ ហ្វឹកហាត់ជារឿយរឿយខ្ញុំក៏រកឃើញរូបមន្តដែរ ចាក់ថ្លៃហើយរៀនតែមួយថ្ងៃចេះបាត់ទៅហើយអច្ឆរិយៈអាចបណ្ដុះបណ្ដាលបាន ប្រាប់រូបមន្តដល់ខ្ញុំផងបានទេ បើបង្រៀនគេថាផ្សេងឲ្យខ្ញុំខ្ញុំនឹងប្រាប់ឯង បាទយល់ស្របឯងជាធាតុភ្លើងខ្ញុំនឹងបង្រៀនវិជ្ជាគ្រប់គ្រងភ្លើងដល់ឯងឈាន3សរសៃខុន6ចំណុចលីជាភ្លើងកម្លាំងទាំង3ចូលធ្វើតាមបញ្ជាខ្ញុំ អើយឯងបញ្ចេញភ្លើងឬបញ្ចេញផោមហ្នឹង អត់ដាត់មិនសហការជាមួយទើបសូមគេថាមិនច្បាស់លាស់សម្ដៅឲ្យដែលចេះទុកត្រាប់ប្រសាពឹសក្នុងខោអីអីអីអូអីអអើអត់ដាខ្ញុំយកមកដល់ជួយយកខ្ញុំបន្តិចបានអត់ គ្មានបញ្ហាទេវ៉ាវលាក់ទ្រព្យសម្បត្តិច្រើនណាស់ហេអាវែងវែងនេះដូចជាអំ ក្រៅ ពក ប្រពន្ធខ្ញុំ ចុះអាភ្លើងភ្លេងភ្លេងហ្នឹង ហើយដូចជាលំបីភ្លើង លំពេងភ្លើងហ៎ ហេប្រយ័ត្នកុំឲ្យត្រូវកលឹះរបស់វា កលឹះនេះហ៎ ក្តៅណាស់អូ ណាចាកូនបន្តរឿងអីទៀតហើយ លោកគ្រូលោកគ្រូยังមិនហើយ អូខ្ញុំជាទេវតាមិនចេះឈឺទេដល់ចានៅមិនគ្រប់គ្រូទៀតយើងបង្រៀនគេថាពិសេសឲ្យឯងចេញទៅបង្ក្រាបបិសាចរកភាពស្ងប់ស្ងាត់ជូនប្រជារាស្ត្រ ថាម៉េចបង្ក្រាបបិសាចហើយនៅរកភាពស្ងប់សុខឲ្យរាហ៎ភីសាំងភាពស្ងប់សុខឲ្យរាគោរពឈួនឡប់ស្អីខ្ញុំមិនរៀនស្អីទាំងអស់ ច្រកចេញទៅឯដាចង់ចេញចេញទៅ យ៉ាងណាខ្ញុំបានយល់ហើយថាអ្នកគ្រប់គ្នាចង់ខាំងខ្ញុំនៅក្នុងរូបភាព និយាយអីអញ្ចឹងនៅក្នុងឋានសួគ៌បែបនេះហៅថាឃុំឃាំងយ៉ាងម៉េចបានទៅ នេះហៅថាវឹកហាត់វិជាគុណរួចត្រូវចេញទៅជួយអាពួកចរិតអន់ទៀតដេកវិញល្អជាង ណាចាកូនមិនអាចលាក់បាំងម៉ែបានទេការពិតក្នុងណាចាកូនមិនអាចលាក់បាំងម៉ែបានទេការពិតក្នុងចិត្តកូនក៏ចង់ឲ្យអ្នកដទៃទទួលស្គាល់កូនដែរមែនទេប៉ុន្តែព្រោះតែអ្នកដទៃមានអគតិទៅកូនមានអារម្មណ៍ថាអយុត្តិធម៌ធ្វើឲ្យស្អប់ពួកគេមែនទេ គ្មានតែទេ អ្នកប្រុសតូចបីរត់ចេញមកក្រៅចឹងអ្នកប្រុសតូច លេងជាមួយគ្នាទេ អូយណាចា ក្រែងត្រូវគប់ខាំងហើយបានជារត់ទៅ ពួកយើងឆាប់រត់ រត់ពួកយើងឆាប់រត់ ឆាប់រត់ទៅ អាបិសាច មកសិនមកទៅបិសាច ចេញទៅចេញទៅចេញទៅអាបិសាចទៅស្លាប់ទៅស្លាប់ទៅចេញទៅចេញទៅអាបិសាចចេញទៅ អេកូនឆ្លាតកុំអស់សង្ឃឹមអីវឹកហាត់ជោគជ័យពេលណាកូននឹងបានចេញទៅបង្ក្រាបបិសាចជាមួយពុកម៉ែជួយដល់អ្នកស្រុក បង្ក្រាបបិសាចដើម្បីពួកវាយកសពទៅពួកវាធ្វើដូចខ្ញុំជាបិសាចអញ្ចឹងខ្ញុំនឹងជាបិសាចឲ្យពួកវាឃើញ ណាចាកូនហើយ មើលទៅថ្ងៃនេះត្រូវប្រាប់ការពិតដល់កូនហើយកូនដឹងថាហេតុអីគ្រប់គ្នាខ្លាចកូនទីធាតុពិតរបស់កូននោះគឺនោះគឺ គូឋានសួគ៌មកចាប់កំណើតទេ អូមែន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 គូឋានសួគ៌មកចាប់កំណើតអញ្ចឹងទៅកូនមានកម្លាំងវិសេសទៅពួកគេឃើញកូនជាសត្វចម្លែក ពុកម៉ែក៏ហក់ខ្ញុំហ៎ ហើយកូនសាក់គិតមើលទៅពុកនិងម៉ែជាមនុស្សមិននឹងអាចមានកូនជាបិសាចបាន ចុះមិនមិនប្រាប់គេឯងថាខ្ញុំជាគុជឋានសួគ៌មកចាប់កំណើត គុជស្ថានសួគ៌មកចាប់កំណើតជាអាវុធសំខាន់ដែលទេវតាជាន់ខ្ពស់ផ្ដល់ឲ្យមនុស្សថ្ងៃក្រោយឲ្យមានតួនាទីសំខាន់បម្រើឋានសួគ៌ការសម្ងាត់នៃឋានសួគ៌មិនអាចបើកចំហទេ គុជឋានសួគ៌ ចិត្តមនុស្សប្រកបដោយសាច់ឈាមបើកូនមើលឃើញពួកគេជាសាច់ញាតិជិតស្និទ្ធប្រើឥទ្ធិពលបង្ក្រាបបិសាចដើម្បីពួកគេពួកគេមិននឹងអាចមើលឃើញកូនជាបិសាចបាន 2ឆ្នាំក្រោយមក អន់ខ្លាំងណាស់អន់ខ្លាំងណាស់ ដេសាដេសាពីហើយបោះត្រឡប់ទៅមើលវិញទៅមើលត្រង់នេះ មកឲ្យយើងស៊ីតាមសម្រួលមកអា ត្រង់នេះហើយនឹងត្រង់នេះអ្វីដែលឯងធ្វើគឺដើម្បីចាត់ការបិសាចឆ្អឹងសប៉ុន្តែវិជានេះត្រូវបាត់បង់ប្រមាណ មិនមនុស្សពិតប្រាកដផងចេះរំភើបចិត្តទៅកើត មើលតាមរយៈការវឹកហាត់របស់ឯងឯងមានចិត្តគំនិតចង់អាឃាតលោកគ្រូទុកលំពេងភ្លើងនឹងកណាត់សូត្រសិនទៅដរាបណាគេមិនចេះគ្រប់គ្រងខ្លួនឯងកុំឲ្យគេប្រើអាវុធខ្លាំងក្លាទៀត អ្នកណាខ្វល់ទៅយកទៅវិញទៅ អូយ ខ្ញុំរៀនជាថារួចអស់ហើយចេញទៅបង្ក្រាបបិសាចបានហើយមែនទេ ពីថ្ងៃនេះទៅឯងត្រូវអង្គុយសមាធិជាមួយលោកគ្រូរៀនពីការស្ងប់ផ្លូវចិត្ត ថាម៉េចក្រែងឲ្យខ្ញុំរៀនដើម្បីបង្ក្រាបមាមិនអញ្ចឹងហ៎ខ្ញុំហាត់ឡើងចេះស្ទាត់ហើយហេតុអីមិនឲ្យខ្ញុំចេញទៅក្រៅ ពុកមិនអនុញ្ញាតកុំសង្ឃឹមថាបានចេញទៅក្រៅ ខ្ញុំមានដៃមានជើងអ្នកណារៀបរៀងខ្ញុំ ហេជួរបស់ខ្ញុំ ណាចា ខ្ញុំនឹងធ្វើឲ្យគ្រប់គ្នាទទួលស្គាល់ខ្ញុំឲ្យបានចាំទៅមើលទៅ អើយស៊ីគឺសមុទ្រឡើងធុញទៅហើយឥឡូវនេះបានឆ្កែស៊ីម្ដងផ្លែមាត់អាបិសាចឆាប់លេងឆ្កែភ្លាមអាក្មេងខូចមកពីណាចូលសាច់រឿងវិញល្អជាងអូខ្ញុំអកុំរត់ចេញមកឆាប់ចេញភ្លាមមក ស្អីគេនឹង ស្អីគេនឹងអើចាចាប់រត់ទៅ មើលខ្ញុំឲ្យច្បាស់ទៅចេញមកចេញភ្លាមមកមិនចេញមែនទេកម្លាំងនៃភ្លើងសន្ធោសន្ធៅ អើយវីបោហើយភ្លើងឆេះហើយភ្លើងឆេះហើយ វីបោហើយភ្លើងឆេះភ្លើងឆេះណាចាបាត់បង់សតិហើយចង់រត់ទៅណា អូនស្រីទទួល ហ៎ហ៎ ហេណាចាចាប់អូនខ្ញុំទៅហើយ ចាំមើលនៅក្នុងសមុទ្រអាចចាប់ខ្ញុំបានវូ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  ខ្ញុំធ្វើឲ្យសមុទ្រខ្លាចជាទឹកកកឯងរត់មិនរួចទេអាបិសាចដល់លែងក្មេងនោះទៅ តើឯងជានរណាដែរ ថយចេញក្មេងតូចខ្ញុំនឹងជួយឯង យល់សប្ទៅ ចុះចាញ់តាមសម្រួលទៅដឹងខ្លួនខុសឬនៅ ខ្ញុំជាអ្នកឃើញបិសាចមុនចង់បានទៅតម្រង់ជួរទៅ ក្មេងឈួតឯងចង់ធ្វើអីអូ អញគួយចាំសិនទៅខ្ញុំជម្រាបបញ្ជីឯងក្រោយគេ អញមកពីណា កុំមកអួតក្អេងក្អាងនៅចំពោះមុខខ្ញុំអាបិសាច អូ កុំមកអួតក្អេងក្អាងនៅចំពោះមុខខ្ញុំអាបិសាច អូ ដល់លេងក្មេងនោះភ្លាម អូ មើលទៅអញមិនជាក្មេងធម្មតាទេ នៅចង់ទៀតហ៎ លែងលែងលែងយើងប្រាប់ឲ្យលែងលែង ហើយឯងមានស្នែងទៀតស្អីហ្នឹងស្អីហ្នឹង មើលជុំវិញខ្លួនឯងទៅអរគុណដែលឯងទុកពេលឲ្យយើងបង្ហាត់ធ្វើដៃពិតប្រាកដចង់ជួយអ្នកក្លាហានមែនទេចង់មកក្រាបបិសាចមែនទេយើងនឹងស៊ីអាក្មេងល្អិតឯងឥឡូវនេះ ខំខ្លាំងណាស់បើខ្លាំងមួយទៅនឹងមួយទៅ ឯងត្រូវចាប់ផិតយើងហើយពពុះទឹកមាត់របស់យើងនេះខ្លាំងណាស់អាចធ្វើឯងខ្លាញ់ទៅជាថ្មបាទជាតិក្រោយកុំឲ្យឯងចောက်ចេញមកជួយឆ្អើរគេទៀត បើខ្លាំងឯងចូលមកអើ ទុកជីមុនផងដែលច្បាំងតូចខ្ញុំនឹងផ្សំថ្នាំមកសាបជាតិពុល ថ្នាំជាតិពុលហ៎ កុំបារម្ភអីផលិតបានអើយ ជាប់ក្លិនខ្ទឹមសទៀតហឺជាហើយចុះពួកគេមាត់ជាថ្មហើយផឹកយ៉ាងម៉េច ហឺចង់ផឹកចង់លាបបានតាមចិត្តហាហា ថាម៉េចមិនក៏ឯងមិនប្រាប់ខ្ញុំឲ្យដឹងមុន ឯងមានបានសួរខ្ញុំឯណា